penyelenggara kongkapi dengan rekan-rekan Kuala Lumpur. ទឹកទី1ចាប់ដើមនៅពេលមុនទីនេះនេះគឺជាការជួបគ្នារវាងកីឡាករកម្ពុជាហើយនិងថៃរឿងសព័ន្ធនិងឆ្លាមដាំបាទឆ្លាមដាំមានន័យក្នុងខេមរៈភាសាថាត្រីឆ្លាមពណ៌ខ្មៅបាទមួយនឹងចាប់ដើមប្រកួតសូមហូអេគូសងសឹកខ្លាំងៗទៅអស់គ្នាមួយបាទតែឆ្លាមដាំនេះគឺមិនទៅជាប់សមុទ្រទេបាទគឺឆ្លាមដាំដីគោក ไปช่วยไปสนามเอาโจลไปช่วยแทนสนามเดียดออกจากกงช่วยไปสนามไปช่วยไปช่วยตัวได้ด้วยปีใบปากระพงเตาเวิลได้บากลาโกไทยบวกขบ้าเจ็ดเนียบรรทออกการกู้เจ็ดบ้าน
Chop tuk TP. Ba vong susna ka mukhut ni mdor tiet chou dol tuk ti 3. Khana dai chop tuk TP lap tam song ta bong bong chol ka mukhut hai. Kamtae lai ni keu kamlang kamlang mien laung veng ba. Hai pi kum kamrat chmuot 5 nati. Ba mo teu rueng sapuan keu មានមុខចិត្តខ្លាំងមែនតើមើលលើខ្លួនឯងយើងប្រាប់វិញតតការប្រួតទៀតតតដាំវៃដាំថែមជ្វេងវៃដាំថែមជ្វេងអូខេខោវៃជ្វេងតែមួយទៀតវៃជ្វេងតែមទៀតញ៉ាកណ្ដាលជួយគ្រូនឹងពីរបងណាសង់វាប្រកួតជាបន្តទៀត ตอดรำรองจอบตอดชเวงซองវិញក៏មិនដែរគាត់ត្រូវមិនដៃឆ្វេងមកដែរខ្វៃឆ្វេងតែមួយទៀតអុកតកោតកញ្ញាកណ្ដាលតែដាំតបប្រើភាសាអន្តរជាតិនិយាយខ្មែរខ្លាចកីឡាករថៃស្ដាប់អត់បានស្ដាប់បានក៏តែបង្ហាមមិនតតដាំរងចប់សពរដើរចូលតតដាំដែរមួយទៀតដើរចូលទៀតខ្វៃឆ្វេងចូលមុខខ្វៃឆ្វេងចូលមុខ ចាប់ទឹកទី3បាទការពួតចូលដល់ទឹកទី4ហើយជំនុំនេះរវាងរឿងសុផនហើយនឹងឆ្លាមដាំបកនផនសរិនបាទតបមកជើងជួយដោយឆ្លាមដាំឆ្លាមដាំដើរចូលសុផនវៃដាំថែមជួយអុកកេងតែមួយទៀតក៏មិនដែរឆ្លាមដាំរងជាប់ពាកកងរៀតទាត់ជើងផ្ដួល បាទនេះគឺជាក្បាច់ពិសេសរបស់ឆ្លាមដាំឆ្លាមដាំដើរចូលមកទៀតគាត់ឆ្វេងអីយ៉ូយលើកជើងជ្រុលពេកដួលខ្លួនឯងក៏មិនអីឆ្លាមដាំចូលដល់ទឹកទី 4 នេះគឺដូចជាហំហានច្រើនបាទបាទទឹកទី 2បាទនេះគឺកន្លោះខ្លួនអុកចង្គង់តែមបាទមិនអាចមើលស្រាលបានទេជួនកាលកម្លាំងយើងខ្លាំងដល់ពីដើមបាទដល់ពេលចូលដល់ការប្រកួត ចង់ក្រោយបែកជាអស់ខ្លាំងទៅវិញក៏ថាបាទអុកកែងជួយជង្គង់ស្នាមសងវិញដល់ឆ្លាមដាំកែងរូតឲ្យរឿងសុផនកែងតែមទៀតចាប់អោបកវីអត់ដួលបាទជង្គង់របស់កីឡាករថៃឆ្លាមដាំបង្គន់ជាបន្តវៃម្ដាយជួយស្រន់ជើងវៃជួយតែមួយទៀតដល់សុផនវៃជួយទៀត តែឆ្លាមដាំនៅតែរឹងមាំនៅតែអាចឈរជើងពីរបូតបន្តកែងអុកដល់ចូលទៀតជង្គង់ឆ្វេងចូលពោះរបូតបន្ត ចាប់ជើងបោកដួរចាប់ទឹកទី 4 ទឹកទី 5 ដែលជាទឹកដៃព្រាត់ចូលវៃឆ្វេងដោយសុផនលោកអញ្ញាកណ្ដាជួយចាប់សិនរួចក៏សម្រួលអំពីបកណាសង្វៀនប្រកួតបន្តទៀតសុផនដើរចូល ตอดสนามดาวฉลามดำไขว้ชเวงดาวสะพอดโอ้ไขว้โจลปัวเพื่อเอาฉลามดำตูลเกรงได้6 7 8รวยขลวนกับตักที 2 ก็ประแตโจดอลตักที่5นៅแต่มันรุดมุนอดาลว่ะเมโทรังอีลุยมุกเลิ่มเคย ខ្មៅមេឈើអើមអើយកែវស្នេហ៍ក្រមុំថាមានអើយបងសុំទឹកញញឹមបាយដាំសិលកអាក្តាន់ខឹមស្រីយ៉ាងបាយទូស្នារូបភាពយឺតសាយថ្មីម្ដងទៀតត្រង់នេះបើវៃឆ្វេងម្ដាយចូលពោះចាប់ចាប់លោក Aaron Laverton បាទដែរនឹងប្រកាសលទ្ធផលជូន
Ladies and gentlemen, with a victory by knockout in the fifth round, Ren Support.